សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំពូលតារាចម្រៀងលោកខេមរៈស្រីមុនមានទឹកចិត្តសប្បុរសធម៌ណាស់បានជួយឧបត្ថម្ភប្រាក់ដល់តារាកំ pl ែងងាយប៉ោយនៅទឹកប្រាក់ចំនួនចាតើចំនួនប៉ុន្មានតាមតាមព័ត៌មាននេះទាំងអស់គ្នាកំពូលតារាចម្រៀងលោកខេមរៈស្រីមុនបានប្រឡូកចូលវិថីសិល្បៈអរិយពេលជាច្រើនឆ្នាំណាស់មកហើយទោះបីជាយ៉ាងនេះក្តីតែប្រជាប្រិយភាពរបស់លោកនៅតែមានការស្រឡាញ់គាំទ្រពីសំណាក់បងប្អូនខ្មែរជាច្រើនដដែលហើយជីវិតគ្រួសាររបស់លោកគឺយើងឃើញថាពិតជាមានសុភមង្គលខ្លាំងណាស់ដោយឡែកបើងាកមកមើលមុខចំនួនរបស់លោកវិញក៏កំពុងតែទទួលបានការគាំទ្រជាច្រើនផងដែរគូរំលឹកផងដែរថាលោកគឺជាបុគ្គលមួយរូបដែលតែងតែជួយដល់បងប្អូនខ្មែរក៏ដូចជាមិត្តសិល្បៈដែលកំពុងតែជួបទុក្ខលំបាកផងដែរជាក់ស្ដែងកាលពីម្សិលមិញនេះម្ចាស់បតស្ទឹងត្រែងបងអើយបានជួយឧបត្ថម្ភដល់តារាកំ pl ែងនៃប៉ោយដែលកំពុងមានជំងឺជាទម្ងន់ហើយខ្វះខាតនៅថវិកាលោកបានផ្ដល់ប្រាក់ចំនួន2លានរៀលដល់នាយនេះបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថាបងលូហៃដែលបានផុសរៀបរាប់ថាខ្ញុំបានយកថវិការបស់ប្អូនខេមរៈស្រីមុនចំនួន2លានរៀលជូនប្អូនប៉ោយដែលជាតារាសម្ដែងនិងតារាកំ pl ែងដោយប្អូនមានទុកជាទម្ងន់ដោយមានជំងឺយ៉ាងធ្ងន់ធ្ងរកំពុងព្យាបាលនៅមន្ទីរពេទ្យព្រះកេតុមីលាហើយប្អូនខេមរៈស្រីមុនសូមផ្ដាំទៅសិល្បករទាំងអស់សូមជួយប្អូនប៉ោយផងព្រោះគ្នានៅក្មេងអនាគតវែងឆ្ងាយជួយគ្នាដោយក្តីអាណិតអាសូរផងក្រោយមានផុសនេះបានធ្វើឲ្យលោកខេមរៈស្រីមុនសេនៅផុសរៀបរាប់បន្ថែមថាសូមជូនពរប្អូនប៉ោយឆាប់ជាណាប្អូនសូមសិល្បករសិល្បការនីជួយប្អូនប៉ោយម្នាក់បន្តិចដោយក្តីអនុគ្រោះដល់ប្អូនផងដើម្បីឲ្យប្អូនបានជាពីជំងឺដ៏សាហាវនេះចាលោកខេមរៈស្រីមុនគឺជាតារាចម្រៀងមួយរូបដែលមានទឹកចិត្តល្អណាស់តែងតែជួយនៅសិល្បករសិល្បការនីដែលកំពុងតែជួបការលំបាកជាក់ស្ដែងយើងឃើញថាលោកកំពុងតែជួយឧបត្ថម្ភនៅទឹកប្រាក់2លានរៀលដល់តារាកំ pl ែងក៏ដូចជាតារាសម្ដែងគឺនីប៉ោយគាត់កំពុងតែមានជំងឺដ៏សាហាវមួយគឺខ្វះខាតនៅថវិកាហើយក៏សូមអពាវនាវដល់បងប្អូនសិល្បករសិល្បការនីក៏ដូចជាសប្បុរសជនសូមជួយផ្ដល់នូវថវិកាដើម្បីជួយដល់ការព្យាបាលជំងឺរបស់លោកផងហើយតេតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថែទីបាយរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរហើយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា